លោកស៊ុំច័ន្ទពលឺតបទៅម៉ៃសុគុនវិញថាក្រ ாய் ពីថាខ្លួននឹងច្រៀងអត់ពីនោះតែបែរជាជាប់ព្រមមានខ្សែបងប៉ូនជាទីគោរពរាប់អានមិនដឹងថាខ្សែការព្រឹកខ្សែពួរដែលធ្វើឲ្យមានកាយចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះលោកស៊ុំច័ន្ទពលឺដែលជាគ្រូប៉ែតម្នាក់ក្នុងកំពង់តាបង្កឲ្យមានកាយចាប់អារម្មណ៍ក្រ ாய் ពេលដែលគ្រូប៉ែតនោះនេះគឺត្រូវបានបង្ហាញឲ្យឃើញថាបានជាប់ពីវគ្គមួយទៅវគ្គមួយ បងក៏ឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនឹងមន្ត្រាំតែបណោធ្វើឲ្យហ្វេនហ្វេនច្រើនផ្ទុះនឹងការផ្ញើផ្អល់ក្រោយពេលដែលលោកស៊ឹមច័ន្ទពលិដែលជាគ្រូប៉ែនម្នាក់ដែលត្រូវបានគេយល់ឃើញថាជ្រៀងមិនសូវពារកាច់តង់ច្រើនឲ្យជ្រៀងកាច់តង់ជាវៀតណាមទៀតដែលបងក៏ឲ្យមានការមិនពេញចិត្តរហូតចាញ់មកគ្រឹះគុនជាបន្តបន្ទាប់នៅក្នុងនោះតារារៀមច្បងម្នាក់ ដែលសំដែងនៅការមិនពេញចិត្តនិងការຕົកមិនសុខចិត្តចំពោះលោកសំចាន់ពលឺក្រោយពេលដែលប៉ៃកជន3អ្នកសុតតាមានសមត្ថភាពធ្លាក់នៅក្នុងវគ្គឡាយសូននៃសัปดาห์ទី5ដូចក្នុងកម្មវិធីប្រចាំទឹករបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមរំលឹកឡើងវិញបន្តិចផងដែរថាកម្មវិធីប្រឡងចម្រៀងកម្រិតធនាពិភពលោក រដូវកាលទី4បានឈានដល់វគ្គឡាយសូនៃសัปដាហ៍ទី5ថ្ងៃកាលពីយប់ថ្ងៃទី14ខែសីហាឆ្នាំ2022នៅមានប៉ែកជនរហូតដល់3អ្នកដែលធ្លាក់ចាញ់ពីការប្រកួតទីនៅក្នុងចំណោមប៉ែកជនចំនួន9រូបអ្នកធ្លាក់ចំនួន3អ្នកដោយសារតែសម្លេងបោះឆ្នោតទឹកជាងគេពីតស្សនិកជននោះរួមមានប៉ែកជនជាងខ្លាំងផានគីមសុងឡាក់ណុចនិងលីប៊ីលីការធ្លាក់នេះគឺបានធ្វើឲ្យអ្នកគាំទ្រ អររបស់ពួកគេការទុកមិនសុខចិត្តនោះឡាយដោយសារតែពួកគេម្នាក់ម្នាក់សុតសឹងតែជ្រៀងពីរួមនឹងធ្វើបានយ៉ាងល្អជាងបកជនមួយចំនួនផ្សេងទៀតចាស់ស្ដាយណាចំពោះតារាចម្រៀងលោកម៉ៃសុគុនលោកបានបង្ហោះសានឹងថាលោកគ្រូប៉ែតសឹមច័ន្ទពលិបង្ហាញសមត្ថភាពនៅយប់នោះអមដោយសារបញ្ជាក់ថាសូម mong បងប្អូនបោះឆ្នោតមេតាបោះឆ្នោតមើលលើសមត្ថភាព ក៏បោះឆ្នោតមើលរូករៀងសង្ហាអីណាហេតុអីគ្រូ8ត្រីជាប់ទៅវគ្គបន្តទាំងដៃជ្រៀងអន់ជាងគេអន់ជាងប៉ែកជន3អ្នកផ្សេងទៀតបាទសម្រាប់ខ្ញុំគ្រូ8នេះគឺជ្រៀងបត់បែបមโนសេចក្តីតនារបៀបខ្មែរ0ជ្រៀងអកការៈវិរុទ្ធនឹងមិនច្បាស់អកការៈវិរុទ្ធចេញតង់វៀតណាមជាដើមលោកក៏បានលើកឡើងថាសូមអំពាវនាវបងប្អូនបោះឆ្នោត ដោយរើសយកសំឡេងកុំរើសយករូបរាងសង្ហាប្រជាដ្ឋខ្មាសប្រទេសជិតខាងពិព្រោះថាជាចម្រៀងលំដាប់ថ្នាក់ពិភពលោកក្រៅតែពីលោកម៉ៃសុគុននោះក៏មានមតិច្រើនផ្សេងផ្សេងទៀតបានឃើញរឿងនេះស្រដៀងស្រដៀងគ្នារហូតដល់ម៉ៃសុគុនធ្វើត្រាប់តាមលោកសឹមច័ន្ទពលឺហើយត្រូវគ្រូប៉ែរុងនេះចាញ់វីដេអូបងរៀនឲ្យជ្រៀងតាមលោកវិញនឹងមានមតិមួយចំនួនចូលទៅខមមិនថា លោកគ្រូប៉ាតគឺមិនសមជាប់វគ្គនេះទេសំទោសដែលនិយាយការពុតមិនសូវពីរោះជាការឆ្លើយតបលោកស៊ុំចាន់ពលឺសំទោសវិញថាតែជាប់បាត់ហើយបងសំទោសផងណាចំពោះមតិមួយចំនួនក៏បានលើកឡើងថាមិនដឹងថាពីនោះត្រង់ណាទេនិយាយតាមត្រង់ទៅកុំតែរូបសម្បត្តិបន្តិចនឹងមានខ្សែកុំអីធ្លាក់លឹងសូក្តុកតាំងតែពីជុំទី1 ជាការឆ្លើយតបព្រូប៉ែតបញ្ជាក់ថាបើមានខ្សែខ្ញុំមិនមកប្រឡងទេបងចេញចម្រៀងมองទៅស្រួលមួយវគ្គមួយវគ្គហត់ឡើងខ្លួនដូចចំណោព័រមីននេះមានប៉ុណាំងដើម្បីទទួលបានព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like